Chào xong anh nhạt cổ rộp chùm điệp xuống chùm bố bày mật bốc mai bông bồn chìa tì mệt rấy. Chào khả nạ bên này đáy xong mong vài rộm bốc mai bông bồn mộc tù chùi điệp nợ bò đồ mình mùi. Chào đà mình châm nòng chân thá cái đầu lục âm chi và chân video bình chết thả tay tạ bà xong rụp nỉ. Quát bàn sắc dù hỏi cứ tăng bị ngày đài. Chào xong rầm lực lòng bình thả ca bị bật nợ ngày tì mập hỷ bốn khai mỹ thuật nà chân nằm bị bọn đọc rộm bồn. អញ្ញាធននិងមន្ត្រីសង្ឃបានបើកការប្រជុំបន្ទាន់មួយតែយ៉ាងណាសម័យខ្លួនទាំងពីរនិងមន្ត្រីសង្ឃបានអះអាងថាជារូបភាពកាត់តរបស់ជនខិលខូចមានបំណងបង្ខូចកេរ្តិ៍ឈ្មោះតែប៉ុណ្ណោះក្រោយពីមានរូបថតជាច្រើនសន្លឹករបស់ព្រះចៅអធិការវត្តចាអធិការវត្តពោធិ៍ចិនតុងដេកអប់ស្រីស្នេហ៍យ៉ាងមានសេចក្តីសុខ ត្រូវគេបង្ហោះលើបណ្ដាញសង្គមFacebook ធ្វើឲ្យមហាជនរិះគន់ជាខ្លាំងនោះចាគឺព្រះវិសានិញ្ញាណផលស្នាមមានសង្ឃដីកាថាចាមានសង្ឃដីកាថាជុំវិញការលើកឡើងរបស់សមីខ្លួនទាំងពីរខាងលើចាបញ្ជាក់ថារូបថតដែលបង្ហោះនៅលើ Facebook មិនមែនជាការប្រទេសគឺមានជនឬក្រុមណាមួយមានចេតនាបង្ហោះដើម្បីបំផ្លិចបំផ្លាញតម្លៃព្រះពុទ្ធសាសនាតែប៉ុណ្ណោះចំណែកលោកប្រាក់ពិនប្រធានការិយាល័យធម្មការនិងសាសនាខណ្ឌពោធិ៍សែនជ័យចាក៏ជឿថារូបថតដែលគេបង្ហោះនៅលើ Facebook នេះជារូបភាពកាត់តដែរក្នុងកិច្ចប្រជុំនោះព្រះធម៌ចាព្រះធម៌បញ្ញាមនីសែមសុភា ចាជាអនុគណៈខណ្ឌពោធិ៍សែនជ័យមានសង្ឃដីកាថាការបើកកិច្ចប្រជុំនេះធ្វើឡើងក្រោយពីមានរូបភាពមិនប្រក្រតីរបស់ភិក្ខុវ៉ាន់វ៉ានីចាព្រះចៅអធិការវត្តពោធិ៍សាធារាមចាហៅវត្តពោធិ៍ចិនតុងនិងនិរិមម្នាក់ត្រូវបានគេបង្ហោះនៅលើ Facebook ភិក្ខុចៅហ្វានវ៉ានីបានបដិសេធថារូបភាពដែលបានបង្ហោះតាម Facebook នេះមិនមែនជារូបពិតទេគឺត្រូវបានជនខិលខូចកាត់តដើម្បីបង្ខូចកិត្តិយសរបស់ព្រះអង្គនិងតម្លៃព្រះពុទ្ធសាសនាចំណែកកញ្ញាលោកធីតាជាម្ចាស់រូបដែលត្រូវបានគេបង្ហោះលើ Facebook នឹងរងការចោទប្រកាន់ថាជាស្រីស្នេហ៍របស់ភិក្ខុវ៉ាន់វ៉ានី จะบ้านอาอังแทเนียงปมเมียนตมเนตตมนองไว้เชียมวยสองวันวันนี้เตจ้ะให้รูปถอดเตียงหนุกคือเนี่ยได้บังฮอนุเมียนเจตนาบริหารเกบังโคตรเกตยุเนียงจะนึงกรมครูแซจังนาเหม็งในไงนิพองได้ลูกอ้ําจีวาบานหลายวิดีโอมุ้ยบัญเชียแทเรื่องสร้างอัตตะจ้าอธิกาวัดโปจินต้องบานจอบอยู่เฮยคือดอสไรคณิจับ តាំងពីមួយខែមុនម្លេះគឺអតីតចៅអធិការវត្តអប់ស្រីចារូបនេះត្រូវបានសឹកហើយគឺសឹកពីមួយខែមុនដោយនីវត្តពោធិ៍ចន្ទុងត្រូវបានតែងតាំងចៅអធិការវត្តស្ដីទីថ្មីឡើងវិញគឺព្រះគ្រូមនីរតនាឆានឆនតាមការនិមន្តរបស់គ្រូសូតឆ្វេងនិងគ្រូសូតស្ដាំពោធិ៍ចន្ទុងចាឯអតីត ចៅអធិការអប់ស្រីចាស់ចាំមិនមាននៅក្នុងវត្តពោធិ៍ចន្ទុងទៀតទេសូមបងប្អូនកុំច្រឡំចាអញ្ចឹងតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណសូមជួយ Subscribe និងរូបកណ្ដឹងម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ផងដែរចាសូមអរគុណ